ទេណាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកដុតមន់ញ៉ាំហើយមន់នេះអឺថាគាត់សួស្គាល់ឯងវាដូចមិនមន់យើងទូទៅធម្មតានេះគេហៅមន់តោនេះគឺវាធំជាងមន់យើងគឺមួយហ្នឹងវាចូល3គីឡូឯងហើយនេះគឺវាកោវាវែងហើយជើងវាធំធំវាខុសពីមន់ស្រុកយើងធម្មតាឥឡូវយើងយកវាមកដោតឈើអាំងនេះឈើវាស្័យរបស់យើងមន់របស់យើងគឺមន់តោហ្នឹងគឺកោវាខុសពីមន់យើងធម្មតាឥឡូវនេះយើងដោតវាដើម្បីយកទៅអាំងនេះឥឡូវមន់យើងបានដោតរួចហើយយើងចាប់ដាក់អាំងវាហើយយើងចាប់ដើមស្អិនបដាបដាហើយហើយមកទៅឡងទៅណោមមែនតែនហ្មងនេះគឺវាប៉ោងស្បៃទៅហើយវាស្រក់ខ្លាញ់ណាស់ទៅទៅហើយមន់យូរឡងធំទៅណោមឆ្ងាញ់ហ្មងអូមន់យូរឡងទៅណោមមែនតែនហ្មងវាប៉ោងស្បៃចេញខ្លាញ់មកឡងទៅណោមមែនតែនព្រោះមន់យូរវាធំហ៎ឥឡូវនេះមន់យើងវាឡើងកលាតទៅហើយនេះទឹកសម្រាប់យកមកលាបមន់គឺយើងលាបទៅដើម្បីឲ្យវាមានរសជាតិឆ្ងាញ់ហើយឲ្យមន់យើងនឹងពេលអាំងទៅវាឈ្ងុយវាចូលជាតិគ្រឿងនៅក្នុងនឹងអញ្ចឹងណាតែលៀបទៅក៏ក្លិនឈ្ងុយទឹកជ្រលក់យើងក៏តំណងដែរនេះអត់សាច់យើងដើម្បីឲ្យវាឆាប់ឆ្អិនណាអូឡងកណ្ដោមែនតើណាយើងចាប់ដើមលាបតាមអាកលៈកលៈមួយយើងវះមិញហ្នឹងដើម្បីឲ្យវាចូលជាតិណាមួយយើងឡើងឈួយហ្មង
ឆ្អិនឥឡូវយើងជាកន្លែងកន្លែងផ្លូវវាតំណងกลางนี่ลองสวยหนูนี่สัตว์เดี๋ยวยังอันเชียร์กลายนู่นเหมือนเรื่องหลังช่วยมาหมองอ่ะหนึ่งเต้นหืมให้เบื้อช่างงั้นหมองให้อดสวดเลยนั่นสบายเวียก็สรวยสรวยหมองឥឡូវមនយើងឆ្អិនហើយតំណងឯងឡើងឈ្ងុយហ្មងគឺមនយើងឡើងក្រហមល្អហ្មងឡើងកាឡាតហើយស្បែកវិញគឺឡើងស្រួយហ្មងតំណងញ៉ាំហ៎ឥឡូវមនយើងឆ្អិនហើយអរគុណចំពោះការទស្សនាកុំភ្លេចជួយតាមដានវីដេអូក្រោយៗផងបាយបាយ